សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅដឹងអំពីមនុស្សចម្លែកចាំជាតិដ៏ល្បីល្បាញទាំង10នៅលើពិភពលោកប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទូទៅថ្មីៗពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃយើងដឹងហើយថាគំនិតរបស់មនុស្សម្នាក់ៗជាមួយនឹងការចាប់ជាតិថ្មីរបស់មនុស្សកាលពីជាតិមុនរហូតមកដល់សពថ្ងៃគឺជាជំនឿរបស់មនុស្សគ្រប់គ្នាហើយវាក៏ជារឿងដ៏ចម្លែកមួយនៅលើផែនដីនេះផងដែរមនុស្សមួយចំនួនជឿថាការចាំជាតិគឺពិតជាមានពិតប្រាកដមែននៅលើភពផែនដីនេះហើយពួកគេក៏បានស្វែងយល់ថាមានមនុស្សមួយចំនួនបានស្លាប់ទៅហើយគឺអាចចងចាំជាតិរបស់ពួកគេកាលពីអតីតកាលផងដែរវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅដឹងអំពីមនុស្សដ៏ចម្លែកនិងល្បីល្បាញដែលចាំជាតិទាំង10នៅលើពិភពលោកចង់ដឹងថាតើពួកគេរស់នៅទីណានិងមានរឿងរ៉ាវដ៏ចម្លែកយ៉ាងណាខ្លះយើងទៅស្ដាប់វីដេអូទាំងអស់គ្នាទី10ក្មេងប្រុសម្នាក់ដែលមានឈ្មោះថាឆាន់ណៃឈូម៉ាឡៃវងឆាន់ណៃឈូម៉ាឡៃវងគឺជាក្មេងប្រុសជនជាតិថៃម្នាក់ដែលបានកើតនៅក្នុងភូមិកណ្ដាលនៃប្រទេសថៃនៅក្នុងឆ្នាំ1967គាត់បាននិយាយថាកាលពីជាតិមុនគាត់គឺជាគ្រូបង្រៀនម្នាក់ដែលមានឈ្មោះថាប៊ូកៃហើយគាត់ត្រូវបានគេបាញ់សម្លាប់នៅពេលដែលគាត់បានធ្វើដំណើរទៅកាន់សាលារៀនរបស់គាត់ក្មេងប្រុសដែលមានអាយុ3ឆ្នាំនោះក៏បានប្រាប់ជីដូនរបស់គាត់អំពីរឿងរ៉ាវរបស់គេកាលពីជាតិមុនដែលគេមានប្រពន្ធរួមទាំងកូន2នាក់ថែមទៀតផងគាត់បានសុំជីដូនរបស់គាត់ឲ្យនាំគាត់ទៅជួបនឹងឪពុកម្ដាយរបស់គាត់កាលពីជាតិមុនដែលស្ថិតនៅក្នុងតំបន់ខៅផាប្រទេសថៃនៅទីនោះគាត់បានជួបជាមួយនឹងឪពុកម្ដាយរបស់ប៊ូកៃហើយឪពុកម្ដាយរបស់ប៊ូកៃបានប្រាប់ថាប៊ូកៃត្រូវបានគេបាញ់សម្លាប់កាលពី5ឆ្នាំមុនគឺចំថ្ងៃដែលឆាន់ណៃបានកើតតែម្ដងអ្វីដែលពិសេសនោះគឺក្មេងឆាន់ណៃគឺមានស្នាមចំកណ្ដាលក្បាលនិងភ្នែករបស់គេពីកំណើតដែលជាកន្លែងដែលប៊ូកៃត្រូវបានគេបាញ់សម្លាប់ចំក្បាលនិងភ្នែកផងដែរទី9ការរកភ្នោរបស់ក្មេងប្រុសម្នាក់ក្មេងប្រុសនេះមិនត្រូវបានគេបញ្ចេញឈ្មោះនោះទេព្រោះដោយសារត្រូវការពីសិទ្ធិរបស់គាត់រឿងរ៉ាវរបស់ក្មេងប្រុសម្នាក់នេះគឺត្រូវបានគេសម្លាប់កាលពីជាតិមុនវិជ្ជបណ្ឌិតម្នាក់គឺបានធ្វើការស៊ើបអង្កេតពីរឿងរ៉ាវបន្ទាប់ពីក្មេងនេះបានប្រាប់ថាជាតិមុនគាត់ត្រូវបានគេសម្លាប់ដោយវុថៅគាត់បានបញ្ជាក់ប្រាប់វិជ្ជបណ្ឌិតនោះថាស្នាមពីកំណើតចំកណ្ដាលក្បាលរបស់គាត់គឺជាកន្លែងដែលត្រូវគេសម្លាប់កាលពីជាតិមុនគាត់ក៏បាននាំវិជ្ជបណ្ឌិតនោះទៅភូមិមួយហើយជួបជាមួយនឹងបុរសចំណាស់ម្នាក់ដែលគាត់បាននិយាយថាបុរសចំណាស់នោះគឺជាអ្នកភូមិជាមួយគាត់ហើយពួកយើងបានឆ្លោះប្រកែកគ្នាបុរសចំណាស់នោះក៏បានសម្លាប់ខ្ញុំនឹងពូថៅនៅពេលដែលក្មេងនោះបាននិយាយដូច្នោះបុរសចំណាស់នោះចាប់ផ្ដើមភ័យស្លន់ស្លោនិងស្លេកស្លាំងបន្ទាប់មកក្មេងប្រុសនោះក៏បាននិយាយទៀតថាគាត់ដឹងអំពីទីតាំងដែលគេលាក់សាកសពរបស់លោកលោកក៏បាននាំវិជ្ជបណ្ឌិតនឹងតាចំណាស់នោះទៅទីតាំងគំនរថ្មមួយដែលនៅក្រោមគំនរថ្មនោះគេបានរកឃើញឆ្អឹងរបស់មនុស្សម្នាក់ហើយលលាក្បាលរបស់ឆ្អឹងនោះក៏មានស្នាមប្រេះនៅចំកណ្ដាលក្បាលពិតប្រាកដមែនទី8ក្មេងប្រុស Edward Austrian Edward Austrian គឺជាក្មេងប្រុសអាយុ4ឆ្នាំម្នាក់ដែលខ្លាចថ្ងៃនិងភ្លៀងរលឹមហើយគាត់តែងតែនិយាយថាការពីជាតិមុនគាត់ធ្លាប់ត្រូវបានគេបាញ់សម្លាប់ផងដែរគាត់បានប្រាប់ម្ដាយរបស់គាត់ថាការពីជាតិមុនគាត់គឺជាទាហានម្នាក់នៅក្នុងសង្គ្រាមលោកលើកទី1ដែលឈ្មោះពិតរបស់គាត់ការពីជាតិមុនគឺឈ្មោះថាចែមគាត់គឺជាទាហានដែលមានអាយុ18ឆ្នាំនៅក្នុងសង្គ្រាមលោកលើកទី1ហើយធ្លាប់មានកាតព្វកិច្ចចុះទៅក្នុងសង្គ្រាមដែលមានភ្លៀងរលឹមត្រជាក់ស្រិចស្រិចស្ថិតនៅក្នុងប្រទេសបារាំងពេលនោះហើយគឺជាពេលដែលគាត់ត្រូវបានគេសម្លាប់នៅក្នុងសង្គ្រាមហើយគាត់បាននិយាយថារឿងរ៉ាវទាំងអស់នេះគឺគាត់មិនមែនមើលមកពីខ្សែភាពយន្តដែលចាក់តាមទូរទស្សន៍ណាមួយនោះទេគឺជារឿងរ៉ាវពិតរបស់គាត់កាលពីជាតិមុនទី7ក្មេងប្រុសខាមរូនម៉ាខូលីខាមរូនម៉ាខូលីគឺជាក្មេងប្រុសអាយុ2ឆ្នាំម្នាក់ដែលបានចាប់ផ្ដើមនិយាយអំពីរឿងរ៉ាវមួយនៅលើកោះបារ៉ាដែលជាកោះដដាច់ស្រយ៉ាមួយនៅក្នុងប្រទេសស្កុតឡែនគាត់បាននិយាយថាកោះនោះគឺជាកោះរដូវគាត់ធ្លាប់រស់នៅកាលពីមុនមកគេក៏បាននិយាយរឿងរ៉ាវពីកោះនេះអស់រយៈពេល3ឆ្នាំពីមិត្តភ័ក្ដិជីវភាពរស់នៅនឹងប៉ាម៉ាក់របស់គេគេបាននិយាយថាប៉ារបស់គេគឺមានឈ្មោះថា Shane Robertson ហើយគេក៏បានដឹងទៀតថាមូលហេតុនៃការស្លាប់របស់គេគឺដោយសារមានរថយន្តមកបុកគេទីបំផុតប៉ាម៉ាក់របស់គេក៏សម្រេចចិត្តនាំគេទៅលើកោះបារ៉ានោះពួកគេមានការភ្ញាក់ផ្អើលជាខ្លាំងជាមួយនឹងរឿងរ៉ាវដ៏ច្រើនដែលខាមរូនបានប្រាប់គឺត្រឹមត្រូវទាំងអស់តាំងពីចំណុចតូចៗដែលមានដូចជាពណ៌ផ្ទះ
ពូឆ្កែនិងម៉ូតបង្អួតជាច្រើននៅទីនោះទី6ក្មេងស្រីសាន់ទីដេវីសាន់ទីដេវីគឺជាក្មេងស្រីជនជាតិឥណ្ឌាម្នាក់ដែលបានកើតនៅក្នុងឆ្នាំ1926នៅអាយុ4ឆ្នាំនាងបានប្រាប់ឪពុកម្ដាយរបស់នាងថាផ្ទះពិតរបស់នាងគឺនៅក្នុងទីក្រុងម៉ាធូរ៉ាដែលមានចម្ងាយ145គីឡូម៉ែត្រពីទីនេះហើយវាជាកន្លែងដែលស្វាមីរបស់នាងកំពុងរស់នៅនាងក៏បានប្រាប់ទៅគ្រូរបស់នាងថានាងបានស្លាប់ក្រោយពីឆ្លងទន្លេបានរយៈពេល10ថ្ងៃហើយប្តីរបស់នាងគឺមានឈ្មោះថាខេដាណាតគ្រូរបស់នាងក៏បានស្វែងរកបុរសម្នាក់ហើយពិតជាបានរកឃើញបុរសម្នាក់ដែលមានឈ្មោះថាខេដាណាតដែលរស់នៅទីក្រុងម៉ាធូរ៉ាពិតប្រាកដមែនបុរសនោះបាននិយាយថាខ្លួនបានបាត់បង់ប្រពន្ធរបស់ខ្លួនកាលពី9ឆ្នាំមុនក្រោយពីសម្រាលកូនរួចបានរយៈពេល10ថ្ងៃឈ្មោះពិតរបស់នាងកាលពីជាតិមុនគឺមានឈ្មោះថាលូគីដេវីផងដែរទី5ក្មេងប្រុសម្នាក់ដែលមានឈ្មោះថាជេមលេកនីហ្គើជេមគឺជាក្មេងប្រុសម្នាក់ដែលបានកើតនៅក្នុងឆ្នាំ1998នៅក្នុងអាយុ2ឆ្នាំគាត់បានចង្អុលទៅកាន់រូបកោះហារ៉ូជីម៉ាដែលស្ថិតនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកហើយបានប្រាប់ថាវាគឺជាកន្លែងដែលយន្តហោះរបស់គាត់បានធ្លាក់នៅទីនោះឪពុកម្ដាយរបស់ជេមបានធ្វើការស្រាវជ្រាវពីរឿងនោះហើយទើបដឹងថាមានយន្តហោះតែមួយគ្រឿងប៉ុណ្ណោះដែលបានធ្លាក់នៅទីនោះគឺយន្តហោះរបស់លោកអនុសេនីយ៍ជេមហ៊ូស្តុនជូញ៉ឺដែលត្រូវបានគេសម្លាប់ដោយទាហានជប៉ុននៅក្នុងឆ្នាំ1945ពោលគឺនៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2តែម្ដងជេមតូចធ្លាប់បានបញ្ជាក់ថាគេគឺជាអនុសេនីយ៍ជេមហើយបានចាំឈ្មោះនាវីរបស់គេយ៉ាងច្បាស់គឺមានឈ្មោះថា North Tama ពេលនោះឪពុកម្ដាយរបស់ជេមតូចបាននាំគេទៅជួបជាមួយនឹងកូនទាហានរបស់លោកអនុសេនីយ៍ជេមហ៊ូស្តុនជូញ៉ឺដែលពួកគេមានវ័យចំណាស់អស់ទៅហើយហើយពួកគេបាននិយាយថាអ្វីដែលជេមតូចបាននិយាយគឺវាពិតប្រាកដ 100% ដូចទៅនឹងរឿងរបស់លោកអនុសេនីយ៍ឯងជេមហ៊ូស្តុនជូញ៉ឺពិតប្រាកដមែនទី4ក្មេងប្រុស Hunter Hunter គឺជាឈ្មោះដែលគេបានដាក់ឲ្យក្មេងប្រុសអាយុ3ឆ្នាំម្នាក់ដែលត្រូវបានគេអះអាងថាជាតិមុនគេគឺជាអ្នកវាយកូនគោដ៏ល្បីដែលមានឈ្មោះថា Bobby Jones គេបានចង្អុលទៅកាន់រូបភាពមួយរបស់ Bobby Jones ហើយនិយាយថានេះគឺជារូបរបស់ខ្ញុំហើយគេក៏បានចង្អុលទៅកាន់ផ្ទះរបស់ Bobby Jones ទៀតថានេះគឺជាផ្ទះរបស់ខ្លួនដែលធ្លាប់រស់នៅកាលពីមុនយើងអាចនិយាយបានថារឿងរ៉ាវនេះគឺជារឿងដ៏ចៃដន្យតែគឺមានរឿងមួយទៀតគឺ Hunter គឺគេពូកែវាយកូនគោខ្លាំងមែនទែននៅក្នុងអាយុត្រឹមតែ7ឆ្នាំគេអាចវាយឈ្នះរហូតដល់ទៅ41ដងក្នុងចំណោម50ដងហើយក៏ធ្លាប់វាយឈ្នះគូប្រកួត21ដងជាប់គ្នាផងដែរទី3បងប្អូនភ្លោះ Pollock Pollock គឺជាបងប្អូនភ្លោះដែលមកពីទីក្រុង Hangsam របស់ប្រទេសអង់គ្លេសហើយត្រូវបានគេនិយាយថាបងប្អូនទាំងពីរនាក់នេះគឺបានចាប់ជាតិមកពីបងប្អូនរបស់ពួកគេផ្ទាល់តែម្ដងគឺពួកគេបានស្លាប់រួមគ្នាកាលពីជាតិមុនបងប្អូនរបស់ពួកគេគឺមានឈ្មោះដើមថា Zacherlin និង Jonah ដែលបានស្លាប់រួមគ្នានៅអាយុ6ឆ្នាំនិង11ឆ្នាំនៅក្នុងគ្រោះថ្នាក់ចរាចរណ៍មួយនៅពេលដែលពួកគេបានត្រឡប់ទៅកាន់ផ្ទះរបស់ Zacherlin និង Jonah កាលពីជាតិមុនក្មេងៗទាំងពីរបានចាំថាពួកគេបានស្គាល់ព្រំដីដែលពួកគេធ្លាប់រស់នៅហើយពួកគេក៏បានចង្អុលទៅសាលារៀនដែលពួកគេធ្លាប់រៀនកាលពីជាតិមុនអ្វីដែលពិសេសនោះគឺពួកគេបានចងចាំនូវឈ្មោះតុក្កតាជាច្រើនរបស់បងប្អូនហ្សាក់កឺលីននិងចូណាដែលពួកគេធ្លាប់លេងការពីជាតិមុនត្រឹមត្រូវ 100% គ្មានខុសនោះឡើយទី2ក្មេងស្រី Barbara Callen Barbara Callen គឺជាក្មេងស្រីម្នាក់ដែលបានកើតនៅក្នុងប្រទេសស៊ុយអែតនៅក្នុងឆ្នាំ1954ហើយនាងក៏ជាក្មេងស្រីម្នាក់ដែលបានបោះពុំសៀវភៅរបស់នាងចាប់តាំងពីអាយុ12ឆ្នាំមកម្លេះសិភៅរបស់នាងគឺបានក្លាយជាសិភៅដ៏ពេញនិយមមួយនៅក្នុងប្រទេសស៊ុយអែតដែលបានរៀបរាប់អំពីរឿងរ៉ាវរបស់នាងកាលពីជាតិមុនរឿងរ៉ាវនោះបានបញ្ជាក់ថាចាប់តាំងពីពេលដែលនាងនៅក្មេងវ័យនាងបានមានសុបិនមួយអំពីជីវិតមួយទៀតរបស់នាងនាងមានការភ័យខ្លាចនិងមានការភ្ញាក់ផ្អើលជាខ្លាំងជាពិសេសសុបិនដ៏គួរឲ្យខ្លាចនោះបាននាំនាងទៅកាន់ជីវិតពីរដែលនាងបានដឹងថាកាលពីជាតិមុនឈ្មោះពិតរបស់នាងគឺ Anne Frank ពេលនោះនាងបានប្រាប់ឪពុកម្ដាយរបស់នាងថាឈ្មោះនាងមិនមែន Barbara នោះទេគឺឈ្មោះ Annie ហើយម្ដាយរបស់នាងបានច្រានរឿងនេះចោលដោយគាត់បាននិយាយថាវាគ្រាន់តែជាការស្រមៃតែប៉ុណ្ណោះ
ប៉ុន្តែអ្វីដែលពិសេសនោះនៅពេលដែលថ្ងៃមួយនៅពេលដែលនាងបានធ្វើដំណើរជាមួយម្ដាយនាងទៅកាន់ទីក្រុងអាំស្ទើដាំរបស់ប្រទេសហូឡង់ដែលជាទីកន្លែងកំណើតរបស់ Annie Frank ម្ដាយរបស់គេបានហៅតាក់ស៊ីជិះពេលនោះ Barbara បាននិយាយថាពួកយើងមិនចាំបាច់ត្រូវការតាក់ស៊ីនោះទេព្រោះនាងបានស្គាល់ទីតាំងកន្លែងនេះយ៉ាងច្បាស់លាស់មកហើយចាប់តាំងពីពេលនោះមកទើបឪពុកម្ដាយរបស់នាងបាននិយាយថានាងពិតជា Anne Frank ដែលជាអ្នកសរសេររឿងរ៉ាវណាស៊ីសដ៏ល្បីល្បាញកាលពីជាតិមុនពិតប្រាកដមែនទី1ក្មេងប្រុសដែលមានឈ្មោះថា Ryan Ryan គឺជាក្មេងប្រុសម្នាក់ដែលមកពីតំបន់ Midwest ហើយគេបានអះអាងថាខ្លួនគេគឺជាតារាតួអង្គសម្ដែងបន្ទាប់បន្សំមួយដែលមានឈ្មោះថា Marty Martin បន្ទាប់មកគេក៏បានក្លាយទៅជាភ្នាក់ងារសម្ងាត់មួយរបស់តួសម្ដែង Hollywood ផងដែរគេបានចងអល់ទៅរូបរបស់លោក Marty Martin ដែលបាននិយាយថានេះគឺជារូបរបស់គេគេធ្លាប់ធ្វើជាតារាសម្ដែងនៅក្នុងកម្មវិធី Broadway នៅលើកប៉ាល់ហើយមានផ្ទះដ៏ធំជាមួយនឹងអាងហែលទឹកដ៏ធំថែមទៀតផងរឿងរ៉ាវទាំងអស់នេះប្រហែលជាមិនពិតនោះទេតែបន្ទាប់មកឪពុកម្ដាយរបស់គេបានដឹងថា Marty Martin គឺជាតារាសម្ដែងនិងធ្លាប់សម្ដែងនៅក្នុងកម្មវិធី Broadway នៅលើកប៉ាល់ហើយពិតជាបានផ្លាស់ប្ដូរផ្ទះទៅនៅទីក្រុង Los Angeles ជាមួយនឹងផ្ទះដ៏ធំនិងមានអាងហែលទឹកដ៏ធំពិតប្រាកដមែន